ត្រូវហើយមកលើអញឃើញទេមើលមកនេះជាប់ណាមកហៅមករត់ខាយហៅខោវាយើងយ៉ាងខាច់អូហូអានេះធំអាចោលនេះទៅធំមើលត្រីគេអ្ហាហុកអង្ជួយណាញ់អាចាំមកបាត់បាត់ហ្នឹងមកឡើងរួចហ្នឹងមកញុលហ្នឹងឡើងក៏ញុលបាត់អត់ហើយបាត់ស្មោះហ្នឹងអត់ទៅចាំថាហ្នឹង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 ហ្ន